ក្រមអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួននៅតែដាក់ការសង្ស័យអំពីភាពមានបានរបស់អង្គញាលេងអវត្រាដែលជាសេដ្ឋីវ័យក្មេងថាអាចមានភាពមិនប្រក្រតីជាច្រើននៅពីក្រោយនៃការអភិវឌ្ឍនៅពីក្រោយនៃការវិវត្តយ៉ាងលឿនដូចនេះបាត់ចំណាយអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនផ្សេងទៀតដែលទំនឹងជាមនុស្សរបស់សេដ្ឋីលេងអវត្រានេះបានហៅការ risco នេះថាជាការចរណែននិងជាការលេពពណ៌បាត់ជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ កសក្ត័យដកស្រង់នៅទស្សនៈមតិឬខមមិនមួយចំនួនជុំវេរឿងនេះដែលជំរាបជូនដោយលោកសេកបណ្ឌិតបាទលោកអ្នកនាងកញ្ញាជីទីមត្រីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួននៅតែមានភាពងឿងឆ្ងល់អំពីដំណើរជីវិតរបស់សិទ្ធិវ័យក្មេងដែលល្បីខាងឈូសឆាយប្រិយក្នុងភ្នំតាម៉ៅឲ្យខ្ទេចខ្ទីអស់ស្ទើរតែទាំងស្រុងក្នុងមួយប្រពេចភ្នែកកាលពីពេលថ្មីថ្មីនេះសិទ្ធិវ័យក្មេងរូបនោះគឺអ្នកអកញាលេងណវត្រា លែងវត្តាក៏ធ្វើឲ្យមហាជនបើកភ្នែកធំធំដែរអំពីការវិវត្តខ្លួនលឿនដោយផ្លេចបន្តូពលគឺពីពលក៏ធ្វើការនៅកូរ៉េទៅជាសិដ្ឋីមានប្រាក់វល់លានដុល្លារនិងកែប្រែវាសនាឬខ្សែជីវិតរបស់ខ្លួនបានលឿនដោយទេវតាជុបប្រការនេះហើយដែលធ្វើឲ្យសាធរណជនមានមន្ទិលច្រើនដែលពិបាកឲ្យពួកគាត់ជឿទុកចិត្តម្ចាស់កេរ្តិ៍នី Facebook មួយឈ្មោះថាមុនផារ៉ាឌីស គាត់បានដាក់ជាចំណុលសួរទៅមហាជនថាពលករធ្វើការនៅកូរ៉េសោះខ្លាចជាសិទ្ធិដែលមានទេបងប្អូនចំណែកបញ្ចាស់កេរនេះ Facebook មួយទៀតឈ្មោះសាមាឌីកុកបានកោតសរសើរចំពោះអ្នកអង្គារវ័យក្មេងរូបនេះដោយសរសេររៀបរាប់យ៉ាងដូចនេះថាឆ្នាំ2014គាត់មានលុយត្រឹមតៃ11,000ដុល្លារទេរយៈពេល4ឆ្នាំគឺពីឆ្នាំ2014 ដល់ឆ្នាំ2018លួយគាត់បានកើនដល់20លានដុល្លារសុំសសារសុំសសារសុំដាក់រหัสសនាមគាត់ថាសេដ្ឋីចែកមាទី2ហ្មងទៅចំណាយឯមកចាស់កេរីហ្វេសប៊ុកមួយទៀតឈ្មោះចក្រភពខ្មែរគាត់បែរជាអត់ជឿទៅវិញគាត់អត់ជឿថាក្មេងប៉ុណ្ណឹងមានលុយឯដល់ម្លឹងទេចំណាយមកចាស់កេរីហ្វេសប៊ុកមួយទៀតឈ្មោះសឹមសែម បានចេញមុខជួយបកស្រាយចម្ងល់ដែលតំណងជីវចង់ដូចដងយេសគាត់បានប្រាប់ហើយថាគាត់ជួយរែកដីឪពុកគាត់នឹងធ្វើពលករនៅកូរ៉េលក្ខនឹងលាក់ទោះជាមានការបកស្រាយយ៉ាងលម្អិតពីអ្នកអង្គារលេខនិវត្ត្រានិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដូចគ្នាយ៉ាងណាក្ដីក៏ម្ចាស់កាករណី Facebook មួយឈ្មោះពិសីសេងនៅតែមិនជឿគាត់សរសេរបញ្ជាក់មតិជុំវិញរឿងនេះដែរថាស្រុកខ្មែរក្រ បារ៉ុកស៊ីដោយសុចរិតទៀងត្រង់មិនងាយមានប្រពសម្បត្តិស្ដុកស្ដំបែបនេះនោះទេចំណែកអ្នកប្រាប្រាសបបត្តិសង្គមមួយចំនួនផ្សេងទៀតដែលតំណងជាមនុស្សរបស់សិទ្ធិលិនៃវត្ត្រាក៏បានចេញមុខបកស្រាយនិងឆ្លើយតបចំនួនលិនៃវត្ត្រាដែលមានចំនួនច្រើនដោយទឹកបាក់ទំនប់ដោយគ្រប់ត្រងនឹងការពីភៀបស្រោបច្បាប់របស់អង្គការលិនៃវត្ត្រាក៏ប៉ុន្តែការបញ្ចេញមតិយោបល់ឬ comment ទាំងនោះហាក់មានភាពស្រដៀងស្រដៀងគ្នាច្រើន មកចាស់កេនីហ្វេសប៊ុកមួយឈ្មោះអរុនយុនបានឆ្លើយតបថាខ្ញុំគិតថាអ្នករោស៊ីនៅស្រុកខ្មែរគមីអ្នកណាល្អជាអុកញ៉ាលេញវត្តតានោះទេគាត់បានជួយសង្គមនិងអភិវឌ្ឍជាតិលុយវល់លៀនដុល្លារធ្វើឲ្យអុកញ៉ាផ្សេងទៀតចេញមុខមកជួយទាំងលៀនទាំងលៀនដុល្លារតាមគាត់ដែរចំណែកមកចាស់កេនីហ្វេសប៊ុកឈ្មោះបងប្រោនបានបន្តថាវាពិតជាមានភាពអយុត្តិធម៌ពិតមែនសម្រាប់អ្នកអុកញ៉ា ដែលមនុស្សមួយចំនួនមើលមិនឃើញពីពីល្អនឹងការខិតខំអភិវឌ្ឍរបស់គាត់បែជាមកចោតប្រកັນរិះគុណបែបជន់ពលិចបែបនេះសួរថារាល់ថ្ងៃនេះអ្នករិះគុណទាំងនោះបានធ្វើឲ្យឲ្យជួយជាតិឲ្យរិះចម្រើនខ្លះនៅតែបើមកជន់ពលិចគេវិញមានមុខគ្រប់ពីលដោយឡែកមកចាស់កេរនី Facebook ឈ្មោះវិចិត្រដារានីបានបន្តថែមថាសូមអាណិតពួកខ្ញុំផងខ្ញុំជាបុគ្គលិកក្រុមហ៊ុនរបស់អុកញ៉ា គ time. ្រូសាខ្ញុំមានការខ្វះខាតខ្លាំងណាស់ខ្ញុំសូមអោយបញ្ឈប់ការផុសរឿងនេះតទៅទៀតទៅបើមិនជាគាត់មានរឿងអ្វីនោះខ្ញុំមិនដឹងបានប្រាក់មកពីណាដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសាររបស់ខ្ញុំនោះទេចំណេះដឹងខ្ញុំទៀតមិនដឹងជាទៅបម្រើការនៅណាបាននោះទេរីឯម្ចាស់ករណី Facebook មួយទៀតឈ្មោះ Sky San កូនបានពញាក់អារម្មណ៍ថានៅក្នុងការបញ្ចេញមតិ recommend គេបញ្ចេញក្រុមអ្នកអករកលហើយសូមអោយប្រយ័ត្នប្រយែងផង តាកតងនឹងការបញ្ចេញមតិឬ comment ក្នុងរឿងនេះដែរម្ចាស់ករណី Facebook មួយឈ្មោះខ្ញុំថាកុំកុំបានលើកឡើងថាកុំយកបុគ្គលិកដែលគ្នាមិនដឹងអីយកមកធ្វើជាខែការពីនោះអីគេធ្វើការឲ្យលោកលោកត្រូវតែកិត្តិគុប្រខែឲ្យគេអ៊ីចឹងហើយចង់និយាយថាលោកខំឈូឆាយប្រិយឈ្មោះយកប្រាក់ចំណេញដើមបីបើប្រខែចិញ្ចឹមបុគ្គលិកមែនទេដល់ឡែកម្ចាស់ករណី Facebook មួយទៀតឈ្មោះយ៉ាន់សំណាំង បានសុសេតតែក្រោយពីខ្ញុំបានចូលទៅអានខមមិនឬកាបញ្ជិញមតិមួយចំនួនមកខ្ញុំនឹកឃើញហួសចិត្តហើយអស់សំណោចនិងសញ្ជឹងគិតឃើញថាស្រុកខ្មែរធ្លាក់ដល់ស្ថានភាពបែបហ្នឹងណោះគឺត្រឹមត្រូវហើយព្រោះប្រជាពលរដ្ឋយើងភ័យច្រានមើលឃើញតែទង្វើដែលគេធ្វើឲ្យមើលឃើញស្រាប់នឹងភ្នែកតែបើជាមិនសូវគិតគូរពិចារណាទៅលើអង្ហែតក៏ដូចជាដើមចមនៃការបង្កើតព្រឹត្តិការណ៍អ្វីមួយឲ្យកើតឡើងនោះទេ មើលឃើញតាដើមហេតដែលជាម្លុបតែបែរជាមើលមិនឃើញប្រភពនៃរកលរីឯម្ចាស់កេរនេះហ្វេសប៊ុកមួយទៀតឈ្មោះពិសិដ្ឋឯកបានចូលរួមជាម្ចាស់តេដែរតែហាក់ព្យាយាមទាញចេញមកផ្លឹកកណាលវិញថាធម្មតាការអភិវឌ្ឍតែកតមានការប៉ះពាល់និងសងមកវិញនៅហេដ្ឋារចនាសម្ព័ន្ធថ្មីមានផ្លូវគឺមានសង្ឃឹមមានភ្លើងមានទឹកមានផ្ទះដូចជាមានជីវិតមានដីដូចជាមានក្របពេច តែបើការអភិវឌ្ឍនោះមានតែផលប៉ះពាល់គ្មានប្រយោជន៍រួមគ្មានការអភិវឌ្ឍនៅក្នុងសហគមន៍ទេនោះតើវាមិនសមនឹងការអភិវឌ្ឍដែលបម្រើឲ្យប្រជាពលរដ្ឋដោយឡែកមួយចាស់ករណី Facebook ឈ្មោះសុកខឿនខឿនបានបញ្ចេញទស្សនៈដែលថាមិនបាច់ដោះសារទេឆ្កែកន្ទុយខ្វិននៅតែខ្វិនដដែលហ្នឹងវាមិនខ្វះទេកលែងធ្វើការអភិវឌ្ឍនោះនៅទួលដានខ្មែរនិងវៀតណាមណោះមានច្រើណណាស់បើស្នះហាចិត្តពុតប្រកបមែន ឬមួយក៏មិនហ៊ានជាមួយនឹងវៀតណាមរីឯម្ចាស់កេតនី Facebook មួយទៀតឈ្មោះញឹកសរនវិញបានដាក់ជាសំណួរថាអត់កន្លែងអភិវឌ្ឍទីអីទៅនឹកឃើញអភិវឌ្ឍនៅតំបន់អភិរក្សសัตว์ប្រៃចេះរោគនឹកឃើញហ្មងទៅអភិវឌ្ឍនៅកន្លែងណាដែលវាមិនប៉ះពាល់ដល់ធនធានធម្មជាតិនិងសัตว์ប្រៃទៅដឹងហើយថាស្រុកយើងរងការបំផ្លិចបំផ្លាញធ្ងន់ធ្ងរទៅលើផ្នែកធនធានធម្មជាតិនិងសัตว์ប្រៃ តែនៅតែតបលតោកតាខាងនឹងទៀតអត់យល់ស្រុកខ្មែរទីផ្សារខាងពេជ្រពូកែតាខាងបំផានខ្លួនឯងដល់ពេលគេថាតាំងប៉ះប៉ល់អារម្មណ៍ចូលទួអីណាត្រូវគិតថាបញ្ហាផ្ដាំចិត្តបិតាមកស្របពេលជាមួយគ្នានេះដែរម្ចាស់កេរ្តិ៍នេះ Facebook ឈ្មោះ Linda Linda បានឆ្លើយតបថាបើអភិវឌ្ឍកលលែងដីស្រែរបស់ប្រជាពលរដ្ឋគឺត្រូវចំណាយលុយទិញដីអស់ច្រើនពេក មកអភិវឌ្ឍនៅលើដីព្រៃវាអស់លួយទឹកជាងពួកនេះហាមុននឹងចោះធ្វើការងារបានគិតគូររួចទៅហើយថាធ្វើទៅលើដីមានព្រៃឈើវាចំណេញបានលុយច្រើនហើយចំណាយតិចម្ចាស់កាណី Facebook ឈ្មោះម៉ាក់ប្រាវបន្តថាបើប្រជាជនមិនងើបឡើងបើចេញមតិតវ៉ានោះទេម្លេះខ្តិចខ្ទីដោយខ្ទឹមជ្រូកបាត់ទៅហើយតាមុននឹងធ្វើអុកញ៉ាមានគិតខ្លះទេថានេះមិនមែនជាសម្បត្តិគេដូនតារបស់អស់លោកទេ គឺជាសម្បត្តិជាតិជាកេរមរតកខ្មែរបើចង់អភិវឌ្ឍគឺអភិវឌ្ឍកន្លែងដីទំនេរឲ្យវាកើតឡើងទៅរីឯម្ចាស់ករណី Facebook ឈ្មោះវៀតកម្ពូតមានទស្សនៈថានេះពួកអាចារ្យស្របច្បាប់ជួយជាតិឯតំបន់កម្រោបព្រៃឈើនៅបន្ទាយស្រីចិត្ត2200ហិកតាត្រូវបានខ្លាយជាដីឡូព្រៃភ្នំតាម៉ៅក៏រលែកក្នុងចេតនាដីឡូនេះដែរហើយគេថាជួយជាតិ ម្ចាស់ករណី Facebook មួយទៀតឈ្មោះជាជីវបានចាត់ចំណាត់ថ្នាក់អុកញ៉ាស្រុកខ្មែរដោយគាត់បានបង្ហាញថានៅកម្ពុជាមានអុកញ៉ាច្រើនប្រភេទដូចខាងក្រោម1អុកញ៉ាក្រិតក្រម2អុកញ៉ាសន្សំ3អុកញ៉ាបន្លំ4អុកញ៉ា500ដុល្លារ5អុកញ៉ាឆោចឈ្មោះម្ចាស់ករណី Facebook ដដែលក៏បានលើកឡើងចំចំថាលោកលេងអវត្រាកំពុងតែពេញនិយមណាស់ ក្នុងការលៀងលួយក៏ខក់ឲ្យគ្រោះសារត្រកូលហ៊ុនក៏ប៉ុន្តែទោះយ៉ាងណាសមាជិកត្រកូលហ៊ុននិងជាបេក្ខជននាយករដ្ឋមន្ត្រីនាពេលអនាគតរបស់បកកណ្ដានំអាចគឺលោកហ៊ុនម៉ាណែតបានចេញមុខច្រានចោលចំពោះការចោទប្រកាន់បែបនេះតាក់តោនឹងរឿងរាវនេះដែរម្ចាស់កេរនេះ Facebook ឈ្មោះចូចសុនបានសម្ដែងការតូចចិត្តថាពលរដ្ឋជំពះបំលធនីគេវាន់ក ក្ររកតែ100ដុល្លារឬ5ដុល្លារដាក់ក្នុងផ្ទះសឹងមិនបានផងតែបើអ្នកមានស្រុកខ្មែរហាមានមានកបពកលុយចាយមិនអស់ពាកថារៀសមានមុនរាត់មានរបរយកអីរៀសក្រចង់ងាប់ចំណាយមកចាស់កេរនី Facebook មួយទៀតឈ្មោះសានហងបានភៀកកោថាពេលវេលរំកិលទៅមុខក្រុមហ៊ុនលើកបន្តពកុងតាដល់ថ្ងៃបិទនោះទេបាទចំណាយមកចាស់កេរនី Facebook ដែលខ្ញុំបាទលើកយកមកចំក្រោយនេះមានឈ្មោះថាហេងសុខហេងគាត់ថាពួកនេះពូកែខាងដោះសានឹងប៉លិសេតណាស់ជាពិសេសគឺច្រានចោលតែអ្វីដែលសំខាន់នោះគឺបើមានការដឹកនាំថ្មីអវ័យអវ័យនឹងត្រូវបានលាតរដាំងយ៉ាងច្បាស់ក្រឡែតជាមិនខានឡើយខ្ញុំបាទសេជបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាសុនតុន